រដ្ឋមន្ត្រីក្រសួងព័រមានអំពាវនាវឲ្យអ្នកលេងបណ្ដាញសង្គមបាញ់ឈប់ការចែករំលែកនិងផ្សព្វផ្សាយរូបភាពហិង្សាលើបណ្ដាញសង្គមមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education រដ្ឋមន្ត្រីក្រសួងព័ត៌មានអៃដាំណេភត្រានៅព្រឹកថ្ងៃសៅរ៍ទី7ខែតុលាឆ្នាំ2023នេះបានអំពីនយោឲ្យអ្នកលេងបណ្ដាញសង្គមដែលរួមមាន Facebook, TikTok, ប្រព័ន្ធទំនាក់ទំនង Telegram និងបណ្ដាញសង្គមដទៃទៀតបញ្ឈប់សកម្មភាពចៃចายឬផ្សព្វផ្សាយនៅរូបភាពហិង្សានិងធីតកម្មផ្សេងផ្សេងលើបណ្ដាញសង្គមតទៅទៀតដែលអាចនឹងធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តនិងអារម្មណ៍របស់គ្រួសារជំនាន់ក្រោយ បានភត្រាថ្លែងនៅលើកណៈនៃផ្ទាល់ខ្លួនរបស់អៃដอมយ៉ាងដូចនេះថានៅប៉ុន្មានថ្ងៃនេះសង្កេតឃើញថាមានការចាយរំលែកនិងសព្វផ្សាយរូបភាពហិង្សានិងធាតកម្មលើបណ្ដាញ Facebook TikTok ប្រព័ន្ធតំណែង Telegram និងបណ្ដាញសង្គមផ្សេងទៀតសូមបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមគ្រប់ប្រភេទសូមបន្តចាយរំលែកនិងសព្វផ្សាយនៅរូបភាពទាំងនោះព្រោះវាបានប៉ះពាល់ដល់ផ្លូវចិត្តនិងអារម្មណ៍ របស់ក្រមគូសារជនក្នុងគ្រោះដែលកំពុងតែរងនៅភាពឈឺចាប់នឹងការបាត់បង់សមាជិកគ្រួសាររបស់ខ្លួននឹងក៏បានប៉ះពាល់ដល់ផ្លីចិត្តនិងសតិអារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋផ្សេងផងទីដែរបន្តតាមលើនេះរដ្ឋមន្ត្រីវ័យក្មេងរូបនេះក៏បានគូសបញ្ជាក់ផងដែរដល់អ្នកសាព័រមីនអាជីពត្រូវគោរពគលការក្រមសិលធម៌វិជ្ជាជីវៈអ្នកសាព័រមីនមិនត្រូវចោះឆាយឬចៃចายនៃការបង្ហោះរូបភាព នឹងធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនឹងឯកជនភាពរបស់ជនរងគ្រោះនោះឡើយអេដាម네ផត្រាបញ្ជាក់យ៉ាងដូចនេះថាចំពោះបងប្អូនអ្នកសាព័រមីនសូមគោរពគោលការណ៍នៃក្រមសីលធម៌ដែលចែងក្នុងច្បាប់ស្តីពីរបបសាព័រមីនគឺห้ามបោះពុំសាយអត្តបទឬរូបភាពអហិភ័យនឹងរូបភាពនៃអំពីហង្សាដើម្បីគោរពដល់ក្រមគោលការណ៍នៃជនរងគ្រោះនិងជនរងគ្រោះបងប្អូនអាច ចាយរំលែករូបភាពដែលមិនប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនិងឯកជនភាពរបស់ជនរងគ្រោះឬធ្វើឲ្យរូបភាពនោះមិនច្បាស់មុននឹងស៊ើបអង្កេតនឹងចាយរំលែកធ្វើដូចនេះគឺគោរពក្រមសីលធម៌វិជ្ជាជីវៈផងនិងគោរពដល់ជនរងគ្រោះផងຕົວយ៉ាងណាការអំពាវនាវរបស់រដ្ឋមន្ត្រីក្រសួងពលរដ្ឋនៅពេលនេះគឺបន្ទាប់ពីមានការចាយរំលែកព័ត៌មានធាតកម្មអត្តឃាតរូបភាពអាភៀសនិងរូបភាពបង្ខំ ពីការប្រើអំពើហិង្សាក្នុងការរំលោភសិទ្ធិនានិតិជនលើបណ្ដាញសង្គមប្រងព្រឹត្តដែលវាបងខុសពីរូបភាពមិនល្អចំពោះប្រជាជាតិនិងប៉ះពាល់យ៉ាងខ្លាំងដល់ក្រមសាសនាជនរងគ្រោះនិងជនរងគ្រោះដោយផ្ទាល់ជាពិសេសវាក៏បានរួមចំណែកជាអតិពលយ៉ាងខ្លាំងដល់វិស័យសិលចោដែលរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងធ្វើចលនាគាគោអ្នកទេសចរមកពីក្រៅប្រទេសក្រោយវិបត្តិជំងឺ រដ្ឋបាលសកលទំទឹមនឹងនោះប្រទេសក្បែរខាងកម្ពុជាមួយក៏បានដាក់ចេញនូវវិធានការស្រោចដៀងគ្នានេះដែរដល់ប្រជាពលរដ្ឋក៏ឲ្យមានការចាយរំលែកព័រមៀនរូបភាពនៅអំពើហ ংস ាឬករណីធាតកម្មផ្សេងៗជាក់ស្ដែងករណីធាតកម្មនៅកណ្ដាលរាជធានីបាងកកកាលពីពេលថ្មីៗនេះត្រូវបានអាជ្ញាធរបិទគប់មិនឲ្យល្បីចិញនៅក្នុងរូបភាពហ ংস ាលើបណ្ដាញសង្គមឡើយ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education